សូមគោរពនិងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃពុធនេះផងដែរខ្ញុំបាននឹងធ្វើការទស្សន៍ទាយនៅដួងចិត្តឫស្សីរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំសម្រាប់ថ្ងៃទី6ខែមិនិលឆ្នាំ2019តែមុននឹងធ្វើការជម្រាបជូននៅដួងចិត្តឫស្សីរបស់ពុកម៉ែបងប្អូនបាទទាំង12ឆ្នាំក្នុងថ្ងៃពុធនោះខ្ញុំបាននឹងធ្វើការជម្រាបជូននៅក្បួនទស្សន៍ទាយមួយចំនួនដូចតទៅសម្រាប់ពេលវេលាដែលម៉ែបងប្អូនត្រូវចេញដំណើរនាថ្ងៃពុធនៅវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាធម្មតាចំពោះពេលពេញពន្លឺចាប់ពីម៉ោងបាទ8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាសេរីហើយចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាទុកសោកចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាលាបស្ការ៉ាចំពោះពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 នេះគឺជាពេលវេលាគ្រោះថ្នាក់អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលៀបសការៈទៅតាមការបាទុះទីគឺនៅពេលបាទរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីនេះគឺជាពេលវេលាល្អបំផុតដើម្បីទទួលបាននៅលៀបសការៈហេងហេងខ្ញុំបាទបាច់បាទនឹងធ្វើការបង្ហាញជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃត្រូវនឹងថ្ងៃទី6ខែមិនិលឆ្នាំ2019ដូចតទៅពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងឆ្នាំជូតពងទេវតាប្រុសធាតុទឹករាសីសម្រាប់ថ្ងៃនេះឃើញថាបាក់គឺស្រុតចោនៅថ្ងៃនេះលោកអ្នកមិនត្រូវធ្វើអ្វីដែលសំខាន់ពេកឡើយពីព្រោះថាផលមិនល្អតែងតែងាយកើតឡើងផងដែរក្នុងកំឡុងពេលនេះដែរលោកអ្នកត្រូវចេះសន្សំប្រាក់កាសខ្លះទៅប្រសើរអ្នកប្រកបរបររកស៊ីជួញដូរលៀបតូចធំពុំសូវសម្បូរទេព្រោះបើមិនបោលហួសក៏ត្រូវអ្នកដតីដណ្ដើមយកអស់អស់មុនផងដែរការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នទិសឧត្តរបន្តិចព្រោះងាយជួបឧបទ្វហេតុជាងសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំឬក៏ពោះម៉ែមិនម៉ៃក្តីមានការឆាបទាំងប្រឆាហើយក៏ឆាបត្រូវរើគ្នាថែមទៀតផងអញ្ចឹងនេះគឺជាដួងចិត្តឫស្សីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំឆ្លូវឫស្សីសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវពងមនុស្សប្រុសទៀតដីរាសីសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យម
នៅថ្ងៃនេះបើលោកអ្នកមានបំពេញកិច្ចការងារអ្វីមួយគឺមិនអាចធ្វើប្រហែសឬក៏ធ្វើទាំងមិនបានស្វែងរកភាពរីកចម្រើនបានឡើយបើពុំនោះទេដំណើរជីវិតរបស់លោកអ្នកនឹងជួបផលលំបាកនៅគ្រាខាងមុខណាមួយជាក់ជាពុំខានការរស់នៅក្នុងរង្វង់ក្រុមគ្រួសារមានភាពសុខដុមនិងកំពុងតែស្រស់ស្រាយជាប្រពៃចំពោះការប្រកបរបររកស៊ីជួញដូរជួញឆ្ងាយឲ្យប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើនឯការជួញចិត្តការរកចំណូលជួបផលលំបាកបន្តិចហើយអ្នកខ្លះរកបង្គ្រប់ឆ្នាំងបាយសឹងតែមិនគ្រប់ផងរីឯបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនារដូវខែវស្សាអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំខាលរស្មីសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលពងយៈស្រីធាតឈើរស្មីសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកចូលប្រយ័ត្នបើការមានចំនួនវិវាទសម្ដីបន្តិចបន្តួចដោយសារការមិនចោះសម្រងគ្នាឬការប្រឆាំងគ្នាទាំងនៅក្នុងផ្ទះសម្បែងឬនៅផ្នែកខាងក្រៅដោយប្រការណាមួយចំពោះការប្រកបការងារលោកអ្នកទោះធ្វើអ្វីក៏ដោយគឺជារឿយៗពុំសូវដំណើរការបានរលូនទេព្រោះតែមានរឿងរ៉ាវមកយាយីអុកឡុកជានិចអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួញចិត្តឆ្ងាយទៀតសោតជួបតែភីប្រកម្មរកោះនឹងក្រុមបាបមិត្តតាមឈ្នាននេះព្យាបាទយាយីច្រើនរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករពុំសូវល្អទេព្រោះច្រើនជួបគូកម្មច្រើនជាងគូព្រេងអញ្ចឹងនេះគឺជាដួងជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំថោះរសីសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះពងមនុស្សស្រីធាតឈើរសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតក្នុងថ្ងៃនេះដួងរសីរបស់លោកអ្នកក៏ប្រសើរគួសមម្លោះហើយបើចង់ផ្ដើមធ្វើអ្វីមួយអាចសម្រុកពេញទីបានហើយព្រោះថាផលល្អនៅចាំហុចឲ្យជានិច្ចការប្រកបការងារវិញនោះមានលក្ខណៈពេញដៃពេញជើងហើយបើចង់ចរចាពីរឿងអ្វីមួយក៏តែងតែឆាប់ត្រូវរើគ្នាថែមទៀតផងអ្នកប្រកបរបររកស៊ីជួញដូរវិញការចេញធ្វើចំនួនទីចិត្តឆ្ងាយមានភាពលូតលាស់ទៅមុខប្របិយហើយការរកផលកម្រៃទៀតសោតក៏ល្មមក្រន់ជាទីកក់ក្ដៅចំណែកឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ែមិនម៉ៃក្ដីបើលោកអ្នកគិតថាសេចក្ដីស្នេហាមានលំនឹងហើយអាចរៀបចំសមគមគ្រួសារគឺជាឱកាសល្អប្របិយបំផុតអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះ
ខ្ញុំបាននឹងធ្វើការជ្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរោងរិស័យសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងពងទេវតាប្រុសធាតុមាសរិស័យសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកប្រកបកិច្ចការងារអ្វីអាចសម្រុកពេញទីបានហើយនឹងទោះធ្វើអ្វីតែងតែហុចផលមកវិញគ្រាន់គបប្រសើរសម្រាប់ពេលវេលាល្អក្នុងការធ្វើអ្វីមួយគឺម៉ោង100ទៅម៉ោង259នាទីរសៀលហើយបើប្រកបកិច្ចការងារអ្វីតែងតែហុចផលមកវិញផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកបើចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរទីកន្លែងលក់ដូរជាឱកាសល្អប្រពៃណាស់ព្រោះថាអាចឆ្លើយតបផ្លែផ្កាដូរជាទីកក់ក្ដៅគ្រាន់បើការធ្វើដំណើរឆ្ងាយចិត្តជួបសេចក្ដីសុខសេងសានទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពូម៉ែមីម៉ែក្ដីបើមានការរៀបអាពាហ៍ពិពាហ៍ឬក៏ចូលស្ដីដណ្ដឹងតែងតែសម្រេចដោយគបបំណងអញ្ចឹងនេះគឺជាដួងជីតារស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់រិស័យសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ពងមនុស្សប្រុសធាតុភ្លើងរិស័យសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវសន្សំសន្សំកុំបំបោលនោះផលល្អនឹងហុចឲ្យមកវិញដូចជាទីគាប់បំណងការប្រកបការងារក៏ដូច្នេះដែរលោកអ្នកត្រូវធ្វើអ្នកធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬក៏សំខាន់ខ្លាំងពេកផ្លែផ្កាដែលហុចមកវិញមិនសូវដូចគបបំណងនោះឡើយចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកឲ្យប្រយ័ត្នជន់ខលខូចតាមលួចបន្លំឬក៏បង្ករឿងដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានការខ្វាយខ្វល់ព្រោះតែការប្រឆាំងគ្នាមានច្រើនជាងសពមួយដងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមមីរស័យសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីពងទេវតាស្រីធាតុភ្លើងរាសីសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមក្នុងថ្ងៃនេះការប្រកបការងារមានភាពប្រទាំងប្រទើសនិងក្រុមមនុស្សបង្កការលំបាកច្រើនដូច្នេះទាល់តែអត់ធ្មត់តស៊ូបន្តិចទើបឆ្លងគ្រាលំបាកទាំងនេះទៅរួចក្នុងរង្វង់ក្រុមគ្រួសារលោកអ្នកត្រូវចេះអត់ឱនដោយគ្នាទើបមានភាពសុខដុមនិងប្រកាសមិនសូវហូរធ្លាយចេញអអស់ពីខ្លួនអ្នកប្រកបរបររកស៊ីជួញដូរការជួញទីចិត្តឆ្ងាយមានការទិញចូលលក់ចេញបើគ្រាន់បើហើយពិសេសបើមានបើករបរថ្មីផងដែរឃើញថាល្អប្រពៃគួសមរីឯបញ្ហាគូក្រប្រីប្រពន្ធឬក៏គូស្នេហ៍ប្រុសស្រីមានការប្រឆាំងគ្នានិងចាប់កំហុសគ្នាច្រើន
អញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំមមីខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមមែរស័យសម្រាប់ថ្ងៃពុធទី6ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមមែពងទេវតាស្រីធាតមាសរស័យសម្រាប់ថ្ងៃនេះឃើញថាពស់ត្រដែតនៅថ្ងៃនេះយាយអូនបានងើបឡើងខ្ពស់ដូច្នេះជាឱកាសល្អច្រើនសម្រាប់លោកអ្នកពង្រីកការងារអ្វីមួយពីព្រោះថាតែងតែហុចផលល្អចូលមកច្រើនជាងផលអាក្រក់ចំពោះអ្នកប្រកបបាការងាររាជការឬក្រុមហ៊ុនឯកជនក្តីបើទោះបីធ្វើកិច្ចការងារមមាញឹកយ៉ាងណាក៏ដោយក៏តែងតែមានសំណាងល្អវិលត្រឡប់មកវិញផងដែរគឺធ្វើច្រើនតែងតែហុចផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបសំណាងមានច្រើនគូសមដូច្នេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះថាផ្លែផ្កាហុចមកវិញឃើញថាអាចឆ្លើយតបគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នគ្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផងដែរបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកមិនគប្បីលងលក់តែក្នុងរឿងសេចក្តីស្នេហាខុសរបៀបដែលនាំឲ្យខូចអនាគតដោយប្រការណាមួយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមែខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវករស័យសម្រាប់ថ្ងៃពុធទី6ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំវកពងយៈប្រុសធាតដែករស័យសម្រាប់ថ្ងៃនេះឃើញថាស្រុតចុះនៅថ្ងៃនេះបើទោះបីដូចរស័យស្រុតចុះប៉ុន្តែការប្រកបកិច្ចការងារបើលោកអ្នកមានការពុះពៀននិងខិតខំប្រឹងប្រែងនោះតែងតែសម្រាប់ជោគជ័យត្រឡប់មកវិញផងដែរការរស់នៅវិញលោកអ្នកមិនគប្បីចាប់កំហុសឬក៏រិះគន់អ្នកដទៃច្រើនពេកឡើយប្រយ័ត្នឥតការងារធ្វើសោះនាំគេគុំគួនហើយជួបផលលំបាកដល់អាត្មាខ្លួននៅគ្រាក្រោយអ្នកប្រកបរបររកស៊ីជួញដូរមុខជំនួញទីចិត្តឆ្ងាយមិនហុចផលផ្លែផ្កាដូចជាទីគប់ចិត្តនោះទេឬអាចនិយាយបានថាក្រាន់មួយទប់ទល់ចៃវាយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការបង្ករឿងឥតហេតុផលច្រើនព្រោះតែការមិនសូវទុកចិត្តគ្នាទៅវិញទៅមកអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរការស័យសម្រាប់ថ្ងៃពុធទី6ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាពងយៈប្រុសធាតដែករស័យសម្រាប់ថ្ងៃនេះឃើញថាស្រចោនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេហេតុនេះបើឃើញស្ថានភាពណាមួយមិនគប្បីជៀសឲ្យឆ្ងាយហើយដាច់ខាតមិនត្រូវធ្វើចេះធ្វើដឹងរឿងអ្នកដតីច្រើនពេកឡើយមិនដូច្នេះប្រយ័ត្នបានគ្រោះភ័យមកវិញសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរគប្បីមានការប្រយ័ត្នប្រយែងក្រុមមនុស្សសម្ដីផ្អែមល្ហែមតែសម្បកក្រៅប៉ុន្តែខាងក្នុងដោយផ្លែល្វាចាំតែឆ្លៀតឱកាសដើម្បីដណ្ដើមផលប្រយោជន៍អ្វីមួយការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមដោយសពមួយដង
រីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំវិញហាក់ដូចជាធ្លាក់ទៀបចុះហើយមានការប្រឆាំងគ្នាច្រើនថែមទៀតផងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតបាទឆ្នាំចរាសីសម្រាប់ថ្ងៃពុធទី6ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំចពុងយៈស្រីធាតដីរាសីសម្រាប់ថ្ងៃនេះឃើញថាស្រចោនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីមិនអាចមើលរំលងពីបញ្ហាសុវត្ថិភាពបានទេពិសេសងាយកើតរឿងរ៉ាវចំបាញ់ចិត្តណាស់ផងដែរចំណែកអ្នកប្រកបរបររកស៊ីជួញដូរធ្វើអ្វីមិនអាចលោបលន់បានដែរដូច្នេះធ្វើដោយក្តីសន្សំសន្សំហើយគិតផលប្រយោជន៍អ្នកដទៃខ្លះទើបការប្រកបជំនួញគ្មានរឿងរ៉ាវប្រទាំងប្រទើសកើតមានឡើងទៅរួចរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើចង់ជ្រើសរើសគូស្រករត្រូវចេះពិនិត្យពិច័យបាទបន្តិចទើបមិនកម្មក្រាស់នៅគ្រាខាងមុខអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំកុលរាសីសម្រាប់ថ្ងៃពុធទី6ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលពងមនុស្សស្រីធាតទឹករាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះដោយសារតែយីអូនឡើងខ្ពស់ដូច្នេះផ្ដល់ផលល្អសម្រាប់លោកអ្នកបំពេញការងារផ្នែកប្រកាសឬក៏ការធ្វើកិច្ចសន្យាអ្វីមួយផងដែរការរស់នៅមានភាពសុខដុមនិងកំពុងតែស្រស់ស្រួលគ្នាប្រសើរគួរសមចំពោះអ្នកប្រកបរបររកស៊ីជួញដូរទោះចង់ចាញ់ធ្វើចំនួនទីចិត្តឆ្ងាយគឺផ្ដល់ផលកម្រៃហុចចូលមកវិញគួរសមផងដែរប៉ុន្តែយ៉ាងណាប្រកាសកាន់នៅដៃមិនសូវជាប់ទេតែងតែហូរធ្លាយចាញ់ទៅវិញអស់អស់ពុំសូវឃើញសេះសល់អ្វីឡើយការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេមសានទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករតែងតែជួបគូព្រេងពិតដោយសេចក្តីប្រាថ្នាអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលចំពោះការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី6ខែមីនាឆ្នាំ2019នៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃថ្មីថ្មីបន្ថែមទៀតព័ត៌មានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទីថ្មីថ្មីដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃពីខ្ញុំដុនមូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងជួបគ្នានៅអត្ថបទថ្មីថ្មីក្រោយៗទៀតបាទសូមអរគុណ